បាទជំរាបសួរបាទ OK អឺយើងបានរៀនព្យញ្ជនៈមុនប្រហែលជា5ពាក្យហើយឥឡូវនៅពេលនេះយើងធ្វើការរៀននៅព្យញ្ជនៈ5ពាក្យបន្តទៀត OK អញ្ចឹងយើងនឹងធ្វើការចូលទៅកាន់ព្យញ្ជនៈដែលយើងត្រូវរៀននៅថ្ងៃនេះឥឡូវយើងធ្វើការយកប៊ិចក្រដាសមួយមកដើម្បីធ្វើការ note និងចំណាំទាំងអស់គ្នាហើយធ្វើការអានតាមខ្ញុំព្រមទាំងមានបកប្រែនៅខាងក្រោមនឹងផងដែរអញ្ចឹងយើងត្រូវចំណាំទាំងអស់គ្នាណាបើសិនជាមានការភ្លេចភ្លាំងយើងអាចធ្វើការបើកវីដេអូនេះមើលម្ដងហើយម្ដងទៀត OK អញ្ចឹងយើងបន្ត5ព្យញ្ជនៈទៀតអក្សរខអានថាអក្សរខអញ្ចឹងខ្ញុំនឹងឧទាហរណ៍អក្សរខមួយនេះគឺរខាងអានថារខាងរខាងបកប្រែថាជួងណាជួងវាយជួងសាលាណាខខរខាងអញ្ចឹងពាក្យដែលយើងព្យញ្ជនៈអក្សរខហើយខ្ញុំឧទាហរណ៍ថារខាងណាប្រែថាជួងរខាងព្យញ្ជនៈបន្តគឺអក្សរងងគឺងូងូបកប្រែថាសត្វពស់បាទអូខេអក្សរងងូងងូព្យញ្ជនៈបន្តអក្សរចចចានចចានបកប្រែថាចានព្យញ្ជនៈបន្តអក្សរឆឆឆឈិងឈិងបកប្រែថាឆឹងឬក៏ខ្មោះណាឆឹងដែលគេវាយនៅកម្មវិធីមង្គលការណាឆឹងឬខ្មោះឈិងឆឈិងព្យញ្ជនៈបន្តគឺអក្សរឆឆគឺឆឆាងឆឆាងឆាងបកប្រែថាដំរីណាឆាងបកប្រែថាដំរីអូខេអញ្ចឹងយើងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាចាំនៅព្យញ្ជនៈ5ពាក្យនេះបន្តទៀតបន្ទាប់ពីថ្ងៃមុនដែលយើងបានផុសហើយនោះអញ្ចឹងសូមមេត្តាធ្វើការ note និងធ្វើការចំណាំទុកវាមានសារៈសំខាន់នៅពេលដែលយើងធ្វើការរៀនអានរៀនសរសេរទៅគឺយើងចាំពាក្យនឹងតែម្ដងស្គាល់ពាក្យណាអូខេអញ្ចឹងខ្ញុំសូមអរគុណសម្រាប់ការតាមដាននៅវីដេអូឃ្លីបទី2អូខេបើសិនជាមានចម្ងល់យើងអាចធ្វើការ comment នៅលើ YouTube ដែលខ្ញុំបានផុសទៅលើ YouTube យើងអាចធ្វើការ comment ស្នើសុំបន្ថែមឬក៏អាចផ្ដល់យោបល់ណាមួយដើម្បីធ្វើការកែតម្រូវនៅវីដេអូដែលខ្ញុំបានផុសនេះឲ្យកាន់ល្អប្រសើរជាងមុនថ្វីត្បិតតែវីដេអូដែលខ្ញុំបានផុសមុនមកនេះមានការខ្វះខាតត្រង់ណាសូមមេត្តាធ្វើជួយធ្វើការកែតម្រូវផងពីព្រោះជាលើកដំបូងដែលខ្ញុំធ្វើការផុសវីដេអូនេះដើម្បីចង់ឲ្យបងប្អូនទាំងអស់គ្នាអ្នកដែលមិនដែលបានសិក្សាឬក៏រៀនភាសាថៃនោះឲ្យគាត់ធ្វើការស្វែងយល់ដោយខ្លួនឯងតាមរយៈការបង្រៀនជាភាសាខ្មែរអូខេខ្ញុំសូមអរគុណសម្រាប់ការតាមដានបាទសូមជម្រាបលាបាទ